បាទសួស្តីអ្នកនរគ្នាបាទខ្ញុំគឺ teacher ខ្ញុំនៅថ្ងៃនេះយើងវិលមកជួបគ្នាទៀតហើយហើយថ្ងៃនេះដែរខ្ញុំបានអឺត្រៀមនៅមេរៀនមួយបាទខ្ញុំដាក់ថារបាយការណ៍ស្តុកទំនិញបាទអឺថ្ងៃនេះខ្ញុំចង់បង្ហាញអំពីរបៀបនៃគ្រប់គ្រងរបៀបនៃការគ្រប់គ្រងស្តុកទំនិញមួយ style ទៀតបាទមួយរបៀបទៀតជាទូទៅខ្ញុំបានធ្វើមេរៀនរបៀបជាគ្រប់គ្រងស្តុកទំនិញជាច្រើនហើយបើខ្ញុំធ្វើជាច្រើនព្រោះខ្ញុំយល់ថាអឺពេលខ្លះអ្នកនរគ្នាអាចនឹងគិតថារបៀបនេះវាដូចជាសាំញ៉ាំអញ្ចឹងអ្នកនរគ្នាចង់បានរបៀបសាមញ្ញសាមញ្ញណាដើម្បីតែគ្រប់គ្រងស្តុកទំនិញតូចតាចមួយអញ្ចឹងណាបាទឥឡូវនេះគឺខ្ញុំសូមជូនមករបៀបទៀតបាទអញ្ចឹងអ្នកនរគ្នាអាចជាជំរើសរបស់អ្នកនរគ្នាតើមួយណាដែលអាចស្រួលយល់ជាងបាទស្រួលធ្វើតាមជាងអ្នកនរគ្នាអាចយកទៅអនុវត្តតាមទៅបាទអញ្ចឹងឥឡូវខ្ញុំសូមមកបង្ហាញអំពីតើស្តុកទំនិញដែលខ្ញុំបង្កើតថ្មីនេះតើវាមានលក្ខណៈយ៉ាងម៉េចបាទវាជារបៀបយ៉ាងម៉េចឥឡូវអ្នកនរគ្នាណាបាទនេះបាទខ្ញុំបែងចែកជាពីរបាទបាទអឺខាងនេះបាទខាងឆ្វេងដៃនេះគឺជាផ្នែកដែលខ្ញុំអឺធ្វើការទិញចូលហើយនឹងលក់ចេញណាអញ្ចឹងសរុបសេចក្តីមកវាមានពីរផ្នែកផ្នែកទី1បាទខ្ញុំសង្កត់ទៅលើតការទិញចូលហើយនឹងលក់ចេញនេះបាទចំនួននៃការទិញចូលនិងចំនួននៃការលក់ចេញរីឯតម្លៃបាទរីឯតម្លៃឬមួយក៏ទំនិញដែលនៅសល់ប្រមាណនេះគឺខ្ញុំផ្អែកខ្ញុំផ្ដោតទៅលើនៅក្នុងស្តុកវិញបាទទំនិញដែលនៅសល់ប្រមាណគឺនៅក្នុងស្តុកហើយនឹងតម្លៃសរុបនៃទំនិញនីមួយៗឬក៏តម្លៃក្នុងមួយឯកតានៃទំនិញនីមួយៗគឺខ្ញុំបាទផ្ដោតទៅលើក្នុងស្តុកវិញអញ្ចឹងចំណុចរបស់ខ្ញុំគឺចែកជាពីរណាក្នុងតារាងនេះអឺផ្នែកទី1គឺសម្រាប់ការលក់ចេញបាទការទិញចូលនិងលក់ចេញបាទណាបាទហើយសម្រាប់ផ្នែកទី2នេះគឺសរុបទាំងអស់តែម្ដងបាទអ្វីដែលយើងទិញចូលអ្វីដែលយើងមាននៅក្នុងស្តុកនៅសល់ប្រមាណនេះប្រមាណគឺនៅផ្នែកទី2នេះចុះឥឡូវខ្ញុំធ្វើការបង្ហាញឲ្យមើលបាទអ្នកនរនេះបាទឥឡូវឧទាហរណ៍ថាថ្ងៃទីបាទថ្ងៃទី24ខែ8បាទខ្ញុំបានទិញចូលនៅបាទខ្ញុំបានទិញចូលនៅស្រាបៀ Gainsberg ណាឧទាហរណ៍ថាខ្ញុំលក់ភេសជ្ជៈចុះបាទខ្ញុំបើកហាងលក់គ្រឿងទេសបាទអញ្ចឹង Gainsberg ខ្ញុំទិញប្រមាណបាទខ្ញុំទិញ50កេសចូលអូខេអញ្ចឹងអ្នកនរគ្នាមើលនៅពេលដែលខ្ញុំវាយ50កេសនៅខាងស្តុករបស់ខ្ញុំគឺលោតចូលបាទស្រាបៀ Gainsberg ចំនួន50កេសដែរចំណុចនេះឃើញទេបាទ50កេសដែរចឹងយើងមិនបាច់ទៅសរសេរអានេះផងបាទមកសរសេរអានេះផងទេបាទធ្វើការចងរូបមន្តដើម្បីឲ្យវាអូតូតែម្ដងហើយកន្លែងនេះគឺជាកន្លែងទំនិញដែលនៅសល់ណានៅសល់50កេសដដែលហេតុអីមិនសល់50កេសព្រោះយើងទិញចូលយកអត់បានលក់ទេហើយបើសិនតែយើងលក់វានឹងដកឲ្យយើងណាឥឡូវជំឧទាហរណ៍បាទអញ្ចឹងនៅថ្ងៃបាទនៅថ្ងៃទី20បាទនៅថ្ងៃទី25ឧទាហរណ៍ណាបាទ25ខែ8បាទឆ្នាំ2023អញ្ចឹងនៅថ្ងៃទី25ខែ8ខ្ញុំបានលក់បាទខ្ញុំបានលក់ស្រាបៀ Gainsberg នឹងបាទចំនួន5កេសបាទនេះ Gainsberg យើងវាយមកបាទ5កេសដែរបាទបាទអញ្ចឹងនៅពេលដែលយើងវាយ5កេសអ្នកនរគ្នាមើលកន្លែងបាទមើលកន្លែង Gainsberg ជួល Gainsberg នេះណាបាទអញ្ចឹងឃើញទេបាទ50កេសទិញចូលនេះបាទលក់ចេញបាទ5កេសអញ្ចឹងនៅសល់45អញ្ចឹងក្នុងមួយកេស13ដុល្លារអញ្ចឹង5កេសវា65ដុល្លារនេះគឺវាធ្វើការកណនាយើងអញ្ចឹងខ្ញុំចង់បង្ហាញអំពីកម្រិតរបស់ខ្ញុំក្នុងការបង្កើតតារាងនេះបើន័យថាផ្នែកទី1គឺជាសង្កត់ធ្ងន់ទៅលើការទិញចូលនិងលក់ចេញទេណានៅពេលដែលយើងទិញចូលប្រមាណហើយយើងលក់ចេញប្រមាណគឺវាបង្ហាញប៉ុណ្ណឹងរីឯផ្នែកសំខាន់ដទៃផ្សេងៗទៀតគឺយើងគឺវាត្រូវបានបញ្ជូនទំនិញនឹងចូលទៅក្នុងស្តុករបស់យើងបាទសរុបទាំងអស់នៅក្នុងស្តុករបស់យើងទាំងតម្លៃសរុបទាំងការទាំងទំនិញនៅសល់ទាំងការលក់ចេញលក់ចូលណាបាទតែតម្លៃក្នុងមួយឯកតាអីវ៉ាន់នៅក្នុងទាំងអស់ហើយទាំងការសរុបថាតើយើងនៅសល់ទំនិញទាំងអស់នៅក្នុងឃ្លាំងនោះសរុបប្រមាណមុខទៀតបាទហើយការលក់ចេញហ្នឹងបាទ sell បាទការលក់ចេញហ្នឹងតើយើងលក់ចេញបានប្រមាណបាទហើយដែលយើងនាំចូលផលិតផលទាំងអស់ហ្នឹងគឺអស់មានចំនួនប្រមាណបាទអញ្ចឹងវាសរុបឲ្យយើងទាំងអស់ហើយសរុបហើយអានេះគឺជាតម្លៃនៃការសរុបប្រាក់ទាំងអស់នៅក្នុងហ្នឹងណាបាទអញ្ចឹងតារាងនេះគឺខ្ញុំមានបំណងអញ្ចឹងហើយបើសិនជាអ្នកនរគ្នាយល់ឃើញថាអេតារាងនេះដូចជាងាយស្រួល ក្នុងការធ្វើតាមឬក៏អាចយកមកអនុវត្តបានអញ្ចឹងអ្នកទាំងនេះអាចធ្វើតាមរបៀបហ្នឹងទៅបាទអញ្ចឹងឥឡូវដើម្បីឲ្យវាបានអញ្ចឹងណាឲ្យវាវាយបាទក្នុងការចេញ sort មកអញ្ចឹងបាទតើយើងធ្វើយ៉ាងម៉េចតើឥឡូវយើងទៅតាមដានមើលក្នុងរបៀបនៃការធ្វើរបស់គ្នាបាទឥឡូវនេះគឺជាតារាងមួយទៀតបាទខ្ញុំ save នៅក្នុង sheet ទី2ដែលខ្ញុំអត់ទាន់បានចងរូបមន្តអីទេបាទនៅតែទេស្អាតទាំងអស់បាទអញ្ចឹងខ្ញុំយកមកបង្ហាញពីរបៀបធ្វើដើម្បីឲ្យអ្នកនរនេះអាចរៀនធ្វើតាមខ្ញុំបាទអញ្ចឹងអឺជាដំបូងយើងចង់បាននេះបាទ OK អឺសុំទោសបាទជាដំបូងអ្នកនរនេះត្រូវវាយតារាងចឹងមកណាបាទវាយហោហាយចឹងមកបាទវាយតាមហ្នឹងមកណាបាទខ្ញុំបាទនេះវាយតាមហ្នឹងមកបាទណាវាយជាពីរផ្នែកផ្នែកទី1បាទការទិញចូលនិងការទិញចូលនិងលក់ចេញបាទផ្នែកទី2គឺការយើងដាក់ stock បាទទំនិញទំនិញដែលនៅសល់អញ្ចឹងយើងវាយចឹងមកហើយអ្វីដែលជារឿងសំខាន់នោះយើងត្រូវតែវាយបញ្ចូលបាទណាលេខរៀងមានទំនិញមានប្រមាណមុខវាយប៉ុណ្ណឹងហើយឈ្មោះទំនិញដែលយើងមានប្រមាណយើងវាយចូលនៅក្នុងកន្លែង product នៅក្នុង stock នេះបាទវាយឲ្យត្រូវបើវាយទៅអស់មកឥឡូវយើងលក់ទូរស័ព្ទហ៎យើងលក់កុំព្យូទ័រហ៎បាទអញ្ចឹងយើងវាយមកមានអីខ្លះអញ្ចឹងវាយហោហែមកបាទហើយបន្តមកទៀតកន្លែង unit price នេះគឺយើងវាយតម្លៃរបស់ទំនិញនីមួយៗហ្នឹងបាទតើតម្លៃប្រមាណណាវាយមកបាទហើយតម្លៃដែលយើងវាយនោះគឺយើងវាយតម្លៃលក់បណ្ដោយខ្ញុំចង់មានន័យថាឥឡូវឧទាហរណ៍ថាស្រាបៀ Anchor នេះយើងមិនចាំបាច់ទៅវាយតម្លៃដែលយើងទិញចូលទេបើតាមយោបល់ខ្ញុំគិតណាឥឡូវយើងទិញចូលថាឥឡូវ15រៀល5កាក់ចុះជិះយើងវាយ16រៀលយកមកបាទណាបាទន័យថាទៅគឺជាតម្លៃលក់យកតែម្ដងបាទកុំឲ្យសាំញ៉ាំច្រើនណាបាទវាយចឹងមកបាទក្រោយពេលដែលយើងវាយបានហោហាយចឹងហើយបាទយើងមកមើលនៅក្នុងរបៀបនៃការ format វិញម្ដងបាទការបច្ឆេទនេះខ្ញុំ format វាជាទម្រង់បាទអឺបាទ DD បាទ MM ហើយនឹង YY ណានេះណាឥឡូវខ្ញុំមើលទៅនេះបាទនឹង format វាជាទម្រង់បែបនេះ DD MM YY អញ្ចឹងអ្នកនរនេះអាច format តាមខ្ញុំបានបាទហើយបន្តមកទៀតឥឡូវយើងចូលមកដល់កន្លែងផលិតផលនេះបាទផលិតផលនេះអឺយើងមិនយើងមិនមែនតែអង្គុយសរសេរថាឥឡូវហ៎ឥឡូវគេទិញអីគេគេទិញ Anchor យើងទៅវាយ Anchor ដល់ពេលគេទិញអីទៀតគេទិញអង្គយើងទៅវាយអង្គបាទហ្នឹងវាយូរការអញ្ចឹងហើយបានជាខ្ញុំតម្រូវអឺនេះធ្វើរបៀបជា sort ចេះបាទណាបើគេទិញអីបាទយើងគ្រាន់តែចុចសញ្ញាអាព្រួយចុចក្រោយមកយើងអាចរើសបានអញ្ចឹងណាបាទអញ្ចឹងយើងធ្វើមិនបាទអញ្ចឹងដំបូងអ្នកនរនេះចុចទៅលើកន្លែងនឹងមួយមកបាទបន្តមកទៀតអ្នកនរនេះចូលទៅកន្លែងពាក្យថា data ហើយយើងជ្រើសយកយកពាក្យថា data validation ខាងលើនេះបាទចុចវាមកបន្ទាប់មកវានឹងចេញនៅសញ្ញាបាទវានឹងចេញនៅផ្ទាំងមួយមកណាអញ្ចឹងកន្លែង any value នេះយើងចុចទៅលើវាមកហើយយើងយកពាក្យថា list នេះបាទនេះយកពាក្យថា list ណាបាទនេះ list ហើយបន្ទាប់មកបាទកន្លែងសញ្ញាព្រួយឡើងលើនេះយើងចុចយើងដាក់ cursor យើងឲ្យលោតប៉ឹកប៉ឹកចឹងមកហើយយើងយកម៉ៅរបស់យើងទៅ select ទៅលើផលិតផលទាំងអស់ដែលមាននៅក្នុង stock នេះណាអ្នកនរមើលឲ្យតន់បាទចុចចឹងមកហើយយើងទាញចុះក្រោមមកបាទមានប្រមាណយើងទាញឲ្យអស់ចំនួននៃផលិតផលរបស់យើងបាទបន្តមកទៀតយើងចុច OK មកបាទអញ្ចឹងមានន័យថាអ្នកនរគ្នាអាច sort បានណាមិនបាច់ចាំសរសេរទេណាបាទមិនបាច់សរសេរទេណាអ្នកនរអាច sort បានដែរបាទអញ្ចឹងដើម្បីឲ្យវាមានកន្លែងអញ្ចឹងគ្រប់ប្រឡោះទាំងអស់យើងគ្រាន់តែដាក់សញ្ញាដាក់មករបស់យើងឲ្យចេញសញ្ញាបូកចឹងមកហើយយើងចុចវាទាញចុះក្រោមមកដើម្បីយើង copy រូបមន្តរបស់វាបាទអញ្ចឹងមានន័យថាប្រឡោះមួយណាក៏អាច sort បានដែរណាបាទអាហ្នឹងណាបើគេទិញអីបាទយើងអាច sort បានណាបាទប្រឡោះមួយណាក៏យើង sort បានដែរណាបាទយើងអាចជ្រើសរើសនៅរាល់ទំនិញរបស់យើងដែលមាននៅក្នុង stock នេះ OK បាទឥឡូវយើងចូលមកបាទកន្លែងដែលអឺធ្វើឲ្យចំនួនបាទដែលយើងទិញចូលនេះឲ្យវាបាទ transfer បាទឲ្យវាបញ្ជូនមកនៅក្នុង stock របស់យើងដើម្បីឲ្យយើងងាយស្រួលក្នុងការដឹងតែយើងបានទិញអីខ្លះចូលខ្លះនៅថ្ងៃណាបាទយើងទិញអីខ្លះបាទអញ្ចឹងយើងធ្វើយ៉ាងម៉េចបាទអញ្ចឹងអ្នកនរគ្នាបាទត្រូវប្រើរូបមន្តមួយណាបាទអឺអ្នកនរគ្នាប្រើរូបមន្ត sum if អ្នកនរចុចទៅលើកន្លែង stock នេះបាទផ្នែកខាង stock នេះអ្នកនរចុចទៅលើអឺបាទចុចទៅក្រោម cell ដែលមានឈ្មោះថា purchase បាទទំនិញបាទ purchase ទំនិញទិញចូលហ្នឹងដាក់សញ្ញាស្មើមកបាទបន្តមកទៀតយើងប្រើរូបមន្ត sum if បាទយើងចុច sum ទៅយើងយកពាក្យ sum if ចុចវាពីរដងមកបាទហើយបន្តមកទៀតអ្នកនរគ្នាទាញមកកន្លែងនេះវិញបាទណាទាញមកកន្លែង purchase នេះយើងវិញបាទ អញ្ចឹងយើងមកដល់កន្លែងនេះយើងចុចទៅលើកន្លែងនេះបាទនេះ cell នៅក្រោមពាក្យថា product ណាបាទចុចវាចឹងហើយយើងអូសវារហូតមកបាទយើងអូសវាឲ្យទៅដល់កន្លែងតារាងទំនិញរបស់យើងមានប្រមាណយើងអូសប៉ុណ្្នឹងមកណាតែកុំឲ្យអូសហួសទៅកន្លែង total នេះណាបាទបន្ទាប់មកទៀតអ្នកនរគ្នាកុំភ្លេចបាទចុច F4 បាទកាលណាដែលយើងអត់ចុច F4 បាទគឺវាការកណនារបស់យើងគឺរេណាបាទចុច F4 ចឹងមកបាទហើយបន្ទាប់មកយើងក្បៀសមួយសិនបាទពេលចុច F4 យើងក្បៀសមួយហើយបន្ទាប់មកទៀតអ្នកនរគ្នាត្រូវយកមករបស់អ្នកនរគ្នាបាទទាញមកកន្លែង stock នេះវិញបាទណាផ្នែកខាង stock នេះយើងចុចទៅលើនេះផលិតផលរបស់យើងនេះ product នេះណាចុចទៅលើវាមកប៉ាក់ចឹងមកអូខេហើយបន្ទាប់មកយើងក្បៀសមួយទៀតបាទយើងក្បៀសហើយយើងទាញទៅកន្លែងផ្នែកទាញចូលរំលក់ចេញវិញបាទអញ្ចឹងយើងចុចទៅលើកន្លែងcell មួយដែលនៅពីក្រោមបាទ quantity នេះចំនួននេះព្រោះយើងចង់ឲ្យវាបង្ហាញចំនួនហ្នឹងចូលទៅក្នុងកន្លែង stock របស់យើងបាទអញ្ចឹងយើងចុចទៅលើវាមកបាទក្រោមនេះបាទនៅកន្លែងក្រោម cell នៅកន្លែងក្រោមពាក្យថា quantity នេះចុចវាមួយមកយើងទាញចុះក្រោមរហូតមកបាទប៉ុណ្ណឹងបាទហើយបន្តមកទៀតយើងកុំភ្លេចចុច F4 បាទចុច F4 មកទៀតមកបាទហើយបិទវងកញ្ចក់ឲ្យយើង enter នេះបាទអញ្ចឹងក្រោយពេលយើងធ្វើចឹងហើយយើងកុំភ្លេចបាទ copy រូបមន្តបាទឲ្យដល់តារាងដែលយើងមានទំនិញតែប្រមាណដើម្បីធ្វើការកណនាដូចគ្នាណាអញ្ចឹងឥឡូវយើងដាក់ឲ្យចេញសញ្ញាបូកមកយើងទាញវាចុះក្រោមបាទនេះបាទអញ្ចឹងវាចេញ0ទាំងអស់ហេតុអីបានវាចេញ0ទាំងអស់មូលហេតុដែលវាចេញ0ទាំងអស់មកឲ្យយើងអត់ទាន់បានធ្វើការទិញចូលទំនិញមួយណាទេឥឡូវខ្ញុំឧទាហរណ៍ដល់ថ្ងៃទី23ខែ8បាទឆ្នាំ2023ខ្ញុំបានទិញស្រាបៀរបាទ ABC ចំនួន10កេសនេះចំនួនណាបាទ10កេសបាទអញ្ចឹងអ្នកនរគ្នាមើលនេះចំនួន10កេសនេះតើវាលោតចូលទៅក្នុង stock របស់យើងអត់យើងមើលកន្លែង ABC នេះ ABC អ្នកនរគ្នាឃើញទេអានេះ ABC ឃើញអត់នេះ ABC 10យើងទិញ10ណាបាទយើងទិញ10អញ្ចឹងនេះ ABC វាលោតដល់នេះយើងទិញ20ឧទាហរណ៍20វាលោត20យើងទិញ30វាលោត30បើយើងទិញប្រមាណគឺវាលោតប៉ុណ្ណឹងអ្នកនរឃើញទេបាទចឹងហើយបានយើងចាំបាច់ត្រូវឲ្យវាអឺលោតកន្លែងនេះផងហើយលោតចូលកន្លែង stock នេះផងអានេះវាជារឿងមួយដែលយើងត្រូវដឹងយើងទិញអីខ្លះយើងបញ្ចូលមកក្នុងទិន្នន័យក្នុង stock របស់យើងដើម្បីយើងស្រួលឆែកមើលតើយើងបានទិញអីខ្លះថ្ងៃណាខែណាយើងបានទិញអីខ្លះណាតែគ្រាន់យើងបានចែកជាពីរផ្នែកផ្នែកទី1នេះគឺតែផ្នែកទិញចូលនិងលក់ចេញទេរីឯអ្វីផ្សេងៗដែលនៅក្នុង stock បាទអ្វីដែលផ្សេងៗដែលសំខាន់គឺយើងត្រូវបញ្ជូនចូលក្នុង stock របស់យើងទាំងអស់ណាទាំងតម្លៃក្នុងឯកតាទាំងការលក់ចេញទិញចូលនៅសល់ប្រមាណតម្លៃសរុបគឺនៅក្នុងនេះទាំងអស់បាទអញ្ចឹងឥឡូវយើងបានបាទយើងបានធ្វើនៅបាទយើងបានធ្វើនៅចំនួនដែលទិញចូលហើយណាបាទបាទចំនួនដែលទិញចូលហើយកន្លែងក្រោមនេះយើងអាចសតបានឥឡូវឧទាហរណ៍ថាថ្ងៃទី24ណាយើងទីអីគេទៀតយើងដាក់មកបាទថ្ងៃទី24បាទយើងទិញស្រាបៀអីគេយើងទិញស្រាបៀអឺ Heineken ឧទាហរណ៍ណា Heineken អូខេទិញប្រហែលកេសទិញ30កេសដែរមកបាទអញ្ចឹងយើងមកមើលកន្លែង Heineken នេះតើវាមានលោតអត់មកយើងមើលកន្លែង Heineken នេះបាទនេះ30កេសណា30កេសដូចគ្នាអូខេអញ្ចឹងឥឡូវយើងនៅសល់កន្លែងនេះម្ដងបាទកន្លែង sell កន្លែង sell នេះក៏ចឹងដែរកន្លែង sell គឺជាកន្លែងដែលយើងលក់ចេញប៉ុន្តែយើងត្រូវដឹងថាតើយើងលក់ចេញបានអីខ្លះហើយនៅសល់ទំនិញប្រមាណខ្លះដើម្បីវាបញ្ចូលទិន្នន័យនៅក្នុងកន្លែង stock នេះបាទដើម្បីយើងស្រួលដឹងយើងស្រួលគ្រប់គ្រងតើវាអស់អីខ្លះវានៅខ្វះអីខ្លះចឹងណាចឹងយើងធ្វើយ៉ាងម៉េចបាទអញ្ចឹងយើងត្រូវចររូបមន្តដូចមុនអញ្ចឹងអ្នកនរគ្នាបាទណាចររូបមន្តដូចមុនអញ្ចឹងបាទហើយកន្លែងនេះចឹងដែរបាទកន្លែងនេះយើងត្រូវសតបាទយើងត្រូវសតទំនិញដែរបាទយើងចុចទៅលើវាមួយចឹងមកបន្ទាប់មកយើងចូលពាក្យ data ហើយយើងយកពាក្យថា data validation ហើយយើងយកពាក្យ data validation កន្លែងនេះយើងយកពាក្យថា list បាទចុចកន្លែងនេះមកយក list ហើយនៅសញ្ញាព្រួយឡើងលើនេះយើងចុចឲ្យវាលោតប៉ាក់ប៉ាក់ចឹងមកបន្ទាប់មកទៀតយើងទៅអូសទំនិញដែលយើងមានប្រមាណនៅក្នុង stock នេះបាទយើងអូសមកបាទអូសវារហូតចឹងមកណាបាទតែកុំអូសដល់កន្លែង total នេះណាបាទហើយបន្តមកទៀតយើងចុច OK មកអញ្ចឹងមានន័យថាកន្លែងនេះកន្លែងលក់ចេញនេះគឺយើងអាច sort ដូចគ្នាបានណាបាទយើងមិនចាំបាច់សរសេរទេណាយើង sort បានដូចគ្នាណាបាទអញ្ចឹងឥឡូវយើងបានប៉ុណ្្នឹងហើយអញ្ចឹងយើងត្រូវទៀមទាចង់ដឹងថាយើងលក់អីក៏ត្រូវ ឲ្យវាបញ្ចូលនៅក្នុងកន្លែងលក់ចេញនេះដែរនៅក្នុង stock របស់យើងដែរដើម្បីយើងដឹកដែរទៅយើងធ្វើមិនអ្នកនរគ្នាយើងត្រូវប្រើរូបមន្តដូចគ្នាណាណាចុះឥឡូវយើងដាក់សញ្ញាស្មើកន្លែងនេះមកបាទចុចសញ្ញាស្មើមកកន្លែង cell នេះហើយបន្ទាប់យើងប្រើរូបមន្ត 30x ដែរណា 30x បាទចុចវាពីរដងបន្ទាប់មកអ្នកនរគ្នាចុច 30x ហើយអ្នកនរគ្នាចុចទៅលើនេះបាទផលិតផលនេះមកដូចអាមុនចឹងណាបាទអ្នកបាទចុចទៅលើបាទបាទ cell មួយដែលនៅក្រោមពាក្យថាផលិតផលហ្នឹងបាទ product ហ្នឹងចុចវាអូសវារហូតបាទផលិតផលយើងតារាងយើងមានប៉ុណ្ណាយើងអូសប៉ុណ្ណឹងមកតែកុំឲ្យអូសទៅដល់កន្លែង total សរុបនេះបាទបាទសុំទោសហើយបន្តមកទៀតដល់យើងចុច F4 complete យើង F4 ហើយយើងក្បៀសមួយបាទបន្ទាប់ពីក្បៀសមួយយើងយើងយកបាទយើងយកម៉ៅរបស់យើងមកចុចទៅលើកន្លែង product ផលិតផលនេះបាទនេះនៅកន្លែង stock នេះបាទនៅផ្នែកខាង stock នេះហើយ cell មួយដែលនៅក្រោមពាក្យថា product ចុចវាមួយចឹងមកបាទហើយយើងក្បៀសមួយហើយបន្តមកទៀតយើងចូលទៅកន្លែង cell នេះវិញបាទនេះកន្លែងលក់ចេញនេះវិញយើងចុចទៅលើកន្លែងចំនួនបាទ quantity នេះបាទតែ cell មួយដែលនៅក្រោមពាក្យថា quantity ឬក៏ចំនួននេះយើងចុចមកយើងអូសចុះក្រោមរហូតបាទនេះបាទហើយបន្តមកទៀតយើងចុច F4 មួយសារទៀតបាទម្ដងទៀតមកហើយយើងបិទវងកញ្ចក់យើង enter នេះបន្ទាប់មកអ្នកនរគ្នាបាទអ្នកនរគ្នាដាក់សញ្ញាមកយើងឲ្យចេញសញ្ញាបូកមកហើយយើងធ្វើការអូសបាទវាចុះក្រោមរហូតដើម្បីយើង copy រូបមន្តចឹងក្រោយពេលដែលយើងធ្វើហើយរួចហើយយើងធ្វើការសាកល្បងមើលថាតើវាបញ្ជូនទិន្នន័យមកឲ្យនៅកន្លែង stock នេះនៅក្នុង stock យើងអត់ដល់ពេលដែលយើងលក់ចេញឥឡូវឧទាហរណ៍ថាថ្ងៃទី25ខែ8បាទឆ្នាំ23បាទ2023យើងបានលក់អីគេយើងលក់ស្រាបៀរ Heineken នេះបាទនេះស្រាបៀរ Heineken យើងរកមកបាទ Heineken ប្រហែលកេះបាទយើងលក់អស់10កេះបាទយើង enter តើវាបញ្ជូនទិន្នន័យដែលយើងលក់នោះនៅក្នុង stock យើងនៅក្នុង stock របស់យើងអត់លក់ចេញអត់បាទយើងមើលមើលបាទបាទហើយយើងមើលមើលបាទនេះយើងមើលឃើញបាទនេះ Heineken បាទយើងទិញ10បាទវាបង្ហាញនៅក្នុង cell របស់យើង10ដែរណាបាទឥឡូវយើងទិញ20 enter វាលោតមក20ដែរណាបាទអញ្ចឹងអឺការដែលបញ្ជូនទិន្នន័យពីផ្នែកបាទ purchase បាទខាទិញចូលឬក៏លក់ចេញនេះវាត្រូវបាន transfer មកដោយជោគជ័យបាទយើងបានធ្វើវាដោយយើងចូលរូបមន្តវាដើម្បីឲ្យវា transfer មកហើយបាទអត់មានបញ្ហាអីទេឥឡូវនេះយើងមកដល់កន្លែងនេះម្ដងបាទយើងមកធ្វើកន្លែងនៅក្នុង stock របស់យើងបាទនៅពេលដែលយើងលក់អស់ប្រមាណបាទនៅសល់ប្រមាណសូមឲ្យវាបង្ហាញនៅក្នុង stock ដើម្បីឲ្យយើងងាយយល់ដើម្បីឲ្យយើងងាយដឹងថាតើទំនិញណាមួយដែលយើងចិត្តអស់ហើយទំនិញណាមួយដែលយើងត្រូវទិញបន្ថែមទំនិញណាមួយដែលលក់ដាច់ជាងគេមិនសូវដាច់ដែលយើងមិនចាំបាច់ត្រូវទិញចូលថែមទៀតបាទអញ្ចឹងអ្នកនរគ្នាចុចបាទសញ្ញាស្មើមកកន្លែង stock នេះហើយអ្នកនរគ្នាប្រើរូបមន្តដកបាទណាយើងយកទំនិញដែលមានតែប្រមាណបាទទិញចូលនេះដកឲ្យបាទដកឲ្យអីដកឲ្យលក់ចេញបាទអញ្ចឹងយើង enter មកតែប៉ុណ្ណាហើយយើងធ្វើការអូសរូបមន្ត copy វារហូតចុះក្រោមអញ្ចឹងមកបាទអញ្ចឹងអ្នកនរគ្នាមើលឃើញទេបាទឥឡូវខ្ញុំឧទាហរណ៍ឲ្យមើលអ្នកនរគ្នាឥឡូវខ្ញុំឧទាហរណ៍ថាឥឡូវនេះ Anchor ណាវានៅលើស្រួលបាទ Anchor បាទខ្ញុំយក Anchor ខ្ញុំទិញចូល30កេះបាទហើយដល់ពេលខ្ញុំលក់វិញបាទនេះខ្ញុំលក់ Anchor ដែរអូអានេះអត់ទាន់បាន copy ចុះក្រោមបាទយើងទាញវាដូចគ្នាមកបាទឲ្យវាបាទបាទសុំដល់ទៀតបាទនេះយើងលុបវាចោលសិនទៅដើម្បីកុំឲ្យវាចេញយើងអូសមកវាចេញ Heineken ទាំងអស់បាទអញ្ចឹងបាទនេះយើងអូសវាចុះក្រោមយើងមកបាទ OK អានេះយើងអាចដាក់ Heineken វិញបានហើយបាទបាទអញ្ចឹងឥឡូវអានេះបាទ enter បាទ enter យើងយកយើងជ្រើសយក enter មកនេះ enter អញ្ចឹងឥឡូវយើងទិញចូល30កេះអ្នកនរគ្នាឃើញទេបាទ30កេះចុះឥឡូវវាមើលបង្ហាញមក30កេះនេះណាបាទណា30កេះ ចឹងមានន័យថាទិញចូល30កេសនៅក្នុង stock ក៏30ដែរហើយហេតុអីបើនៅ30ដោយសារយើងអត់តបានលក់ទេឥឡូវយើងចង់ដឹងថាតើនៅពេលដែលយើងលក់ចេញវាធ្វើការដកឲ្យយើងអត់បាទឥឡូវយើងមើលទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងលក់អស់ប្រហែលយើងលក់អស់10កេសឧទាហរណ៍ណាយើង enter បាទលក់ចេញបាទអស់10កេសចុះឥឡូវយើងមើលដល់គ្នាបាទនេះ10កេសឃើញអត់30បាទនេះលក់អស់10កេសនេះសញ្ញាក្រហមនេះបាទលេខក្រហមនេះអញ្ចឹងវានៅសល់ក្នុង stock 20នេះឃើញទេបាទអញ្ចឹងឥឡូវយើងមកដឹងអឺពីតម្លៃសរុបម្ដងតើ10កេសដែលយើងលក់ស្រាបៀរ Anchor ហ្នឹងតើត្រូវបានប្រមាណព្រោះដោយយើងដឹងថាក្នុងមួយកេសវាមានតម្លៃ16ដុល្លារអញ្ចឹងអ្នកនរគ្នាដាក់សញ្ញាស្មើមកហើយបន្តមកទៀតអ្នកនរគ្នាចុចទៅលើតម្លៃក្នុងមួយឯកតាបាទយកទៅគុណបាទគុណជាមួយនឹងបាទចំនួនលក់ចេញគឺ enter មកនេះឃើញទេបាទអញ្ចឹង16បាទ16ដុល្លារក្នុងមួយកេសលក់អស់10កេសវាស្មើនឹង160ដុល្លារបាទអញ្ចឹងក្រោយពេលដែលយើងធ្វើអញ្ចឹងហើយយើងអូសរូបមន្តវាមកដើម្បីឲ្យវាធ្វើការកណនាគ្រប់ប្រឡោះទាំងអស់រាល់ប្រឡោះណាដែលយើងបានធ្វើការលក់ចេញណានេះដូច Heineken អញ្ចឹងបាទ Heineken យើងលក់បាន20កេសអញ្ចឹងមួយកេសវា30បើសរុបទៅវា600ដុល្លារឃើញអត់បាទអញ្ចឹងប្រឡោះណាដែលលក់ចេញគឺវាធ្វើការកណនាឲ្យយើងតែម្ដងបាទហើយបន្តមកទៀតបាទយើងនឹងចង់ដឹងអំពីតើទំនិញបាទទំនិញនៅក្នុងស្តុករបស់យើងដែលនាំចូលនឹងមានប្រមាណសរុបទាំងអស់បាទអញ្ចឹងដើម្បីឲ្យដឹងពីចំនួនថាតើយើងបាននាំចូលនៅផលិតផលរបស់យើងនឹងមានចំនួនទាំងអស់ប្រមាណកេះវាធ្វើយ៉ាងម៉េចនេះសរុបទាំងអស់ណាបាទទំនិញនៅក្នុងស្តុករបស់យើងណាទាំងអស់ប្រមាណយើងចុចសញ្ញាស្មើមកហើយយើងប្រើរូបមន្តសាំមកបាទអ្នកនរនេះហើយយើងអូសវាទៅលើមកបាទចុចវាពីរដងមកហើយបន្ទាប់មកយើងអូសវាទៅលើរហូតមកមកដល់ក្រោមមកបាទនេះមកដល់ត្រឹមបាទមកដល់ត្រឹមនេះមកបាទមកដល់ត្រឹមលេខ10ហ្នឹងមកណាអ្នកនរនេះបាទនេះបាទនេះលេខ10ហ្នឹងមកបាទនេះចឹងវាស្មើនឹង19នេះអញ្ចឹងយើងបិទកំពុងចកមកយើង enter បាទអញ្ចឹងទំនិញដែលយើងទិញចូលប្រមាណគឺវាបង្ហាញឲ្យយើងប៉ុណ្ណឹងបាទនេះ30 30 9បាទឥឡូវឧទាហរណ៍បើយើងថែមបើយើងទិញថែមឧទាហរណ៍ណាបើយើងទិញថែមអង្គអង្គទិញថែម2កេសទៀតជំរឿវាលោតប្រមាណវា estimate ឲ្យយើងបាទឃើញ92ហ្នឹងឃើញ92ហ៎ដោយសារអង្គយើងទិញថែម2កេសទៀតបាទបាទហើយអានេះក៏ទៀតសោតដែរយើងចង់ដឹងថាតើយើងលក់ចេញមកប្រមាណសរុបទាំងអស់ប្រមាណយើងគ្រាន់តែដាក់មកចឹងមកហើយយើងទាញវាមកបាទនេះបាទនេះវាធ្វើការកណនាយើងបាទនេះ30 10បាទ20វា30ឃើញទេបាទអូអានេះទៀត stock បាទអញ្ចឹងទំនិញនៅក្នុង stock បើយើងលក់ប៉ុណ្ណឹងហើយនៅសល់ប្រមាណទៀតអញ្ចឹងយើងចង់ដឹងសរុបទំនិញទាំងអស់នៅក្នុង stock សល់ប្រមាណទៀតយើងដាក់ឲ្យចេញសញ្ញាបូកឡើងនេះមកយើងទាញវាទៀតមកបាទនេះបាទឃើញទេបាទ62បាទវាធ្វើការកណនាយើងឃើញថា62 20 50 60 62ទៀតណាបាទអញ្ចឹង62ហ្នឹងសរុបជាប្រាក់ដែលយើងបានលក់នេះទំនិញយើងលក់20 30កេសហ្នឹងយើងលក់បានប្រាក់ប្រមាណអញ្ចឹងយើងមិនចាំបាច់ដាក់សញ្ញាដាក់សញ្ញាស្មើអីទៀតទេបាទរូបមន្តសាំអីទៀតទេបាទយើងគ្រាន់តែដាក់មករបស់យើងមកឲ្យចេញសញ្ញាបូកយើងទាញមកគឺវាធ្វើការកណនាឲ្យយើងហើយណាបាទនេះ760ដុល្លារតែដោយសារថាយើងអត់បានអត់ទាន់បានអឺ format វាជាដុល្លារយើងចុចវិញមកមកមកចូល home មកបើយើង format វាជាដុល្លារទៅអ្នកនរគ្នាបើយើងយក custom មកបាទហើយយើងយកក្រោយខ្ទង់បាទក្រោយក្បៀស2ខ្ទង់អ្នកនរចុចបាទ shift លេខ4មកបាទយើង OK មកវាចេញដុល្លារណាបាទណាហើយបើយើងចង់ដាក់ឲ្យវានៅកណ្ដាលយើង select វាទាំងអស់ចឹងមកហើយយើងចូលវានៅកណ្ដាលចឹងមកបាទ OK បាទនេះខ្ញុំគិតថាវាគឺជាតារាងដែលគ្រប់គ្រងទំនិញងាយងាយបាទស្រួលស្រួលដែលអ្នកនរនេះអាចធ្វើបានដោយមិនពិបាកទេហើយឃើញតែវាសាមញ្ញមែនប៉ុន្តែវាអាចធ្វើការវាជួយការងារយើងបានច្រើនបើអ្នកនរនេះយល់អំពីគំនិតរបស់ខ្ញុំថាតើអឺការគិតរបស់ខ្ញុំនឹងតាមអ្វីដែលអ្នកអាចយល់ថាធ្វើបានអត់ណាហើយបើសិនជាអ្នកត្រូវការអ្នកនរអត់ឃើញមានតម្លៃទិញចូលផងបាទអត់ឃើញមានតម្លៃកាត់ពន្ធនេះផងអញ្ចឹងអ្នកនរនេះអាចធ្វើតាមរបៀបផ្សេងបាទក្នុងវីដេអូខ្ញុំបានបង្ហាញពីមុនហើយមានអាតាក់មានអាកាត់តាក់កាត់ពន្ធនេះណានៃមានទាំងអស់បាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងវីដេអូខ្ញុំធ្វើទៅតាមខ្ញុំធ្វើឲ្យវាមានវីដេអូច្រើនដើម្បីជាជំរើស ទៅដល់បងប្អូនពេលខ្លះអ្នកនរនេះគិតថាអឺខ្ញុំលក់ដូរកប៉ិកប៉ុកប៉ុណ្ណឹងមិនចាំបាច់គិតទៅដល់អាណាធំដុំវែងឆ្ងាយទេចង់បានអាស្រួលស្រួលអញ្ចឹងមិនបាច់ទៅ search រកក្នុង channel ផ្សេងទេបាទរកតែក្នុង channel រៀនមួយគ្រូខ្ញុំនឹងទៅបាទនឹងមានគ្រប់របៀបណាតួយ៉ាងដូចជាអានេះបានណាបាទការគ្រប់គ្រងទំនិញ stock អីបានហ្នឹងវាជាសាមញ្ញបាទវាជារបៀបធ្វើសាមញ្ញមួយក៏តែវាជួយឲ្យអ្នកនរគ្នាធ្វើការងារបានលឿនហើយចំណេញពេលវេលាបាទបាទអញ្ចឹងជាចុងក្រោយនេះគឺសំណូមពររបស់ខ្ញុំសូមបងប្អូនដែលមិនទាន់បានចុច Subscribe សូមជួយចុចកាត់សូមជួយចុច Subscribe ជុំម្នាក់មួយទៅបាទដើម្បីជាការលើកចិត្តលើកទឹកចិត្តហើយក៏ដើម្បីទទួលបាននៅវីដេអូល្អៗដែលខ្ញុំបានធ្វើជាលើកក្រោយៗទៀតបាទអញ្ចឹងក្នុងពេលនេះដែរបាទខ្ញុំសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅពេលក្រោយ។